ឯកឧត្តមហ៊ុនកឹមជាតិនិងមិត្តភ័ក្តិបាននាំអំណោយនៅគ្រឿងឧបភោគបរិភោគចែកជូនដល់គ្រួសារទីទ័លក្រនៅឯស្រុកព្រៃឈរខេត្តកំពង់ចាមព្រឹកថ្ងៃសៅរ៍ទី25ខែឧសភាឆ្នាំ2024ឯកឧត្តមហ៊ុនកឹមជាតិនិងមិត្តភ័ក្តិបានចាត់ក្រុមជំនួយការយកនៅអំណោយជាគ្រឿងឧបភោគបរិភោគចែកជូនដល់គ្រួសារពិការទីទ័លក្រនៅឯភូមិទួលអំពិលឃុំត្រពាំងព្រះស្រុកព្រៃឈរខេត្តកំពង់ចាមក្នុងការចែកជូននៅអំណោយនោះរួមមានដូចជារទេះសម្រាប់ជនពិការ1ថវិកា400,000រៀលអង្ករ1បាវ50គីឡូទឹកត្រីទឹកស៊ីអ៊ីវស្ករសប៊ីចេងត្រីខមីនិងគ្រឿងឧបភោគបរិភោគមួយចំនួនផ្សេងទៀតដែលឯកឧត្តមហ៊ុនកឹមជាតិបានគៀងគរពីមិត្តភ័ក្តិដែលជាសប្បុរសជនផ្សេងៗទៀតលោកស្រីវងសំណាងជាជនពិការនិងគ្រួសារកំសត់បានព្រឹកខ្វះល្ងាចមានចិត្តត្រេកអរយ៉ាងពន់ពេកពេលបានទទួលនៅអំណោយទាំងនេះដែលពុំធ្លាប់មានជាច្រើនបែបនេះហើយពេលពួកគាត់សប្បាយរីករាយជាមួយទឹកភ្នែកហូរដោយមិនដឹងខ្លួនព្រោះបានរបស់របរទាំងនេះអាចធ្វើម្ហូបអាហារឆ្ងាញ់បានមួយរយៈធំជាងនេះទៅទៀតពួកគាត់សម្ដែងនូវការដឹងគុណណាស់ពេលដែលអត់ឃ្លានមានឯកឧត្តមហ៊ុនកឹមជាតិនិងសប្បុរសជនបានយកអំណោយដល់ផ្ទះជាចុងក្រោយនេះតំណាងក្រុមគ្រួសារសូមគោរពជូនពរដល់ឯកឧត្តមហ៊ុនកឹមជាតិនិងលោកជំទាវព្រមទាំងបុត្របុត្រនិងសប្បុរសជនទាំងអស់ទទួលបាននូវសុខភាពរឹងមាំជានិរន្តរ៍ Wi-Fi 178វេទិកាកំសាន្តដ៏បំផុតប្រចាំតំបន់អាស៊ីមានហ្គេមជាង500ជម្រើសផ្សេងគ្នាក្នុងកិច្ចនៃតែមួយក្រុមតែមួយដុល្លារប៉ុណ្ណោះកំសាន្តបាន24ម៉ោងគ្រប់ពេលវេលាគ្រប់ទីកន្លែងប្រាក់រង្វាន់ប្រចាំថ្ងៃតរ688ដុល្លារមើលសងវិញប្រចាំថ្ងៃគ្មានដែនកំណត់ 0.5% ទទួលបានបន្ទុកដូររង្វាន់ជាច្រើនសិទ្ធិធំអ្វីទាំងនេះបាល់ជូន FIFA 178ប៉ុណ្ណោះ FIFA 178